ខ្ញុំបាទផិនរតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី13ខែមិថុនាឆ្នាំ2024សន្ទុះផ្សារពីហ៊ុនកម្ពុជាបានកើនឡើង 0.25 ពិន្ទុឬ 0.06% ទៅ 408.83 ទំហំជួញដូរសរុបបានកើនឡើងខ្ពស់ជាងការពីម្សិលមិញដែលមានភាគហ៊ុនចំនួន191,909 បានផ្លាស់ដូរដៃក្នុងតម្លៃជួញដូរប្រមាណ797.77លានរៀលឬប្រហែល193,725ដុល្លារអាមេរិកនៅលើផ្ទាំងផ្សារគោលមានតែភាគហ៊ុន2ប៉ុណ្ណោះដែលឃើញមានការកើនឡើងភាគរយគឺក្រុមហ៊ុន Plastic Cambodia PLC ដែលបានកើនឡើង 2.34% ឬ50រៀលទៅ2,190រៀលក្នុងមួយហ៊ុននិងក្រុមហ៊ុន Sekat បានកើនឡើង 0.42% ឬ10រៀលទៅ2,410រៀលក្នុងមួយហ៊ុនក្រុមហ៊ុន3ដែលឃើញថាតម្លៃពីហ៊ុននៃទេគឺ Mainly Jay Quick Education តំបន់សេដ្ឋកិច្ចពិសេសភ្នំពេញនិងរដ្ឋកោតទឹកស្វយ័តក្រុងភ្នំពេញគណៈពីហ៊ុនផ្សេងទៀតនៅលើផ្ទាំងផ្សារគោលក៏បានធ្លាក់ចុះផងដែរអ្នកដែលចាញ់ធំជាងគេបំផុតនៅថ្ងៃនេះគឺកំពង់ផែស្វយ័តក្រុងព្រះសីហនុដែលបានធ្លាក់ចុះ 0.65% ឬ80រៀលមក 12,140 រៀលក្នុងមួយហ៊ុនដែលបន្ទាប់មកគឺក្រុមហ៊ុន Grand Twin International បានធ្លាក់ចុះ 0.43% ឬ10រៀលមក 2,300 រៀលក្នុងមួយហ៊ុននៅលើផ្ទាំងផ្សារកំណានក្រុមហ៊ុន DPD Engineering បានកើនឡើង 0.86% ឬ20រៀលខណៈ JS Land បានធ្លាក់ចុះ 0.25% ឬ10រៀលក្រុមហ៊ុន Grand Twin International បានកត់ត្រាទំហំជួញដូរខ្ពស់បំផុតនៅថ្ងៃនេះដែលមានភាគហ៊ុនចំនួន 107,704 បានផ្លាស់ដូរដៃក្នុងតម្លៃ 237.5 លានរៀលឬជាង 58,000 ដុល្លារអាមេរិកដែលស្មើជាង 52% នៃភាគហ៊ុនទាំងអស់ដែលត្រូវបានជួញដូរនៅថ្ងៃទី13ខែមិថុនានេះធនាគារ Acirida គឺជាក្រុមហ៊ុនទី2ដែលត្រូវបានជួញដូរច្រើនជាងគេប៉ុន្តែនៅតែនាំមុខលើតម្លៃជួញដូរដោយភាគហ៊ុនចំនួន 35,175 បានផ្លាស់ដូរដៃក្នុងតម្លៃប្រមាណ 263.6 លានរៀលឬជាង 64,000 ដុល្លារអាមេរិកចំណែកនៅក្នុងព័ត៌មានទីផ្សារវិញកំពង់ផែស្វយ័តភ្នំពេញបានរាយការណ៍អំពីប្រាក់ចំណូលដែលពុំទាន់ធ្វើសវនកម្មរបស់ខ្លួនរយៈពេល5ខែដំបូងនៃឆ្នាំ2024ដែលមានចំនួន 14.41 លានដុល្លារឬកើនឡើង 10% បើធៀបទៅនឹងរយៈពេលដូចគ្នានៅក្នុងឆ្នាំ2023អត្រាប្តូរប្រាក់រៀលទៅដុល្លារអាមេរិកបានបន្តធ្លាក់ចុះមក4,117រៀលក្នុងមួយដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកបានធ្លាក់ចុះបន្តិចមក 104.81 តម្លៃប្រេងបានបន្តធ្លាក់ចុះនៅថ្ងៃប្រហស្សខណៈដែលអ្នកវិនិយោគបានសន្និដ្ឋានថាធនាគារកណ្ដាលអាមេរិកទំនងជានឹងកាត់បន្ថយអត្រាការប្រាក់នៅខែធ្នូខណៈប្រេងឆៅនិងស្តុកប្រេងរបស់សហរដ្ឋអាមេរិកបានកើនឡើងកិច្ចសន្យាអនាគតប្រេងឆៅ Brent បានធ្លាក់ចុះ40សេនឬ 0.5% មកនៅ82.17 ដុល្លារក្នុងមួយបារ៉ែលនៅវិភាគក៏បានលើកឡើងផងដែរថាការសម្រេចចិត្តរបស់ធនាគារកណ្ដាលអាមេរិកក្នុងការរក្សាអត្រាការប្រាក់ពុះគឺដើម្បីជៀសវាងការវិវត្តទៅរកវិបត្តិសេដ្ឋកិច្ចយ៉ាងណាមិញការរក្សាអត្រាការប្រាក់ពុះនឹងបន្តធ្វើឲ្យការខ្ចីប្រាក់នៅមានតម្លៃថ្លៃកំណើនសេដ្ឋកិច្ចធ្លាក់ចុះហើយក៏នឹងធ្វើឲ្យតម្រូវការប្រេងបានធ្លាក់ទាបផងដែរតម្លៃមាសបានធ្លាក់នៅថ្ងៃប្រហ័សបន្ទាប់ពីធនាគារកណ្ដាលអាមេរិកនៅក្នុងកិច្ចប្រជុំគោលនយោបាយថ្មីបានសម្រេចកាត់បន្ថយអត្រាការប្រាក់ត្រឹមតែម្ដងប៉ុណ្ណោះនៅឆ្នាំនេះដែលតិចជាងការព្យាករណ៍ពីមុនបើទោះបីជាអតិផរណាបានថយចុះខ្លះក៏ដោយមាសជួញដូរភ្លាម spot gold បានធ្លាក់ចុះ 0.4% មក 2,303.92 ក្នុងមួយអោនអនាគតមាសរបស់សហរដ្ឋអាមេរិកបានធ្លាក់ចុះ 1.1% ទៅ 2,329.50 និងអនាគតរបស់ S&P 500បានកើនឡើងនៅថ្ងៃប្រហ័សបន្ទាប់ពីសន្ទុះទីផ្សារបានបិទនៅខាងលើ 5,400 ជាលើកដំបូងកិច្ចសន្យាអនាគតរបស់ S&P 500និង Nasdaq 100
បានកើនឡើង 0.1% និង 0.5% រៀងគ្នាចំណែកអនាគតរបស់ Dow Jones Industrial Average ក៏បានធ្លាក់ចុះ121ពិន្ទុឬ 0.3% អរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ BTB Cambodia